កម្ចីអនឡាញកាន់តែសកម្មនិងបង្កភាពរញ៉េរញ៉ៃនៅក្នុងសង្គមដែលជាបັບនឹងអញ្ញាធម៌ជំនាញដែលពាក់ព័ន្ធគួរតែមានវិធានការហើយបើមិនដូច្នេះទេពលរដ្ឋដែលខ្វះការយល់ដឹងកាន់តែក្រទណៈហើយមិនត្រឹមតែប៉ុណ្ណោះបញ្ហាទាំងនេះនឹងអូសអ្នកដែលមិនដឹងរឿងអីសោះនោះទៅពាក់ព័ន្ធឲ្យឈឺក្បាលម្ល៉េះទៀតមកទល់ពេលនេះកម្ចីតាមអនឡាញត្រូវបានគេដើប្រកាសនិងបិទតាមរបងផ្ទះកន្លែងសាធារណៈយ៉ាងទូលំទូលាយ ハイペクラスមានថ្នាក់ដឹកនាំតំណាក់តំណងមកប្រជាពលរដ្ឋផ្ទាល់តាមទីពីផងដែលចំណុចនេះហើយវាបង្កបញ្ហាកាន់តែច្រើនតាមរយៈការអង្កេតមួយរយៈកន្លងមកនេះយើងឃើញថាកម្ចីនោះភាកច្រើនជាកម្ចីចាប់ដើមនៅក្នុងទម្រងជាកម្ចីកាឡတ်តូចតាច់តិគឺខ្ទង់100ទៅ200ដុល្លារអីណឹងក៏មានដែរប៉ុន្តែកម្ចីនោះសងមិនចេះចប់ហើយបំណុលនោះឡើងរហូតនៅក្នុងករណីដែលសងបំណុលនោះមិនតាន់ ក្រមជុនផ្ដាល់កំជៃគឺបានណែនាំឲ្យកញ្ចប់អនាធិរឬកំជៃថ្មីធំជាងនេះឲ្យកំជៃនោះកាន់តែធំទៅធំទៅរហូតដល់ពលរដ្ឋគ្មានលទ្ធភាពចង់តែម្ដងយើងខ្ញុំនៅមិនទាន់ដឹងស៊ីចម្រូវថាទម្រង់ការខ្ជៃនោះគឺខ្ជៃយ៉ាងណានោះទេហើយត្រូវការឯកសារយ៉ាងណានោះដែរប៉ុន្តែមានករណីជាច្រើនដែលមកចាំបំណុលនោះបានអូសអ្នកដែលមិនដឹងរឿងអីចូលពាក់ព័ន្ធនៅក្នុងរឿងនេះដែរ អ <mí> ្នកដែលត្រ <mí papstor> <mí> um <mí> <mon> ូវបានគេអូសចូលទៅក្នុងបញ្ហាទីមានជាបងប្អូនជាអនាព្យាបាទសាច់ញាតិមិត្តភ័ក្តិហើយមានរហូតទៅដល់អ្នករួមការងារថែមទៀតផងត្រង់នេះហើយដែលជាបញ្ហាបង្កការឈឺក្បាលពីព្រោះអ្នកដែលត្រូវបានគេអូសនោះគឺមិនដឹងរឿងអ្វីទាំងអស់ប៉ុន្តែពួកគេបែជាយកឈ្មោះយកទូនីតិយកការងាររបស់គេទៅដើរផ្សព្វផ្សាយពីបទពាក្យពွန်ក្នុងបញ្ហានេះ ដែលបង្កការំខានឬផលប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពួកគេដែលមិនដឹងរឿងនេះថែមទៀតបញ្ហានេះបានកើតមានឡើងជាបន្តបន្ទាប់ដល់មកទល់ពេលនេះសម្បីតែក្នុងមកយដ្ឋានតារាក៏មានអ្នកដែលជួបបញ្ហាដោយសារតែបំណុលនេះហើយក៏មានអ្នកដែលត្រូវបានគេរឹបអូសទម្លាក់ទៅក្នុងបញ្ហានេះផងដែរ សារពមកវិញយើងខ្ញុំគិតថាស្ថាប័នពពន់គួរតែຈັດវិធានការច្បាប់ប្រឆាំងនឹងបញ្ហានេះឲ្យបានរតចត់ហើយប្រជាពលរដ្ឋគួរតែបញ្ឈប់យកខ្លួននៅក្នុងអន្តរបន្ទលដែលងាកបែបនេះបន្តទៀតយើងត្រូវចាំថានៅពេលដែលយើងពិបាកលុយมันងាយស្រួលរោគនោះទីដូច្នេះមិនមែននៅសុខសុកគេយកលុយមកឲ្យយើងស្រួលស្រួលបែបនេះនោះឡើយ